មិនដែលធ្លាប់នឹកមិនដែលធ្លាប់គិតតាំងពីក្មេងពេញក៏តែចង់ច្រៀងសំឡេងមិនបានតែជាងខំច្រៀងស្ដាំតែចំរៀងនៅសែងចេតនាដល់ពេលធំឡើងមិនធ្លាប់សរសេរកំណាមសំនេរមិនដឹងមុខក្បាលពិចារណាការមិនទាន់យល់ច្បាស់អីលើចិនធ្លាំងនិពន្ធចំពេងស្ដាប់ច្រៀងរៀនតែងកំណាមនិពន្ធទាំងចិនទាំងខ្លួនប្រចង់ក្លាយនឹងទ្រពធនបញ្ញាប្រសែនក្រនឹងតែចិនជុំជុំពីងកវីនិពន្ធទាំងតែងទាំងច្រៀងចម្រៀងរបងនិពន្ធកំណន់ទឹកចិនស្រាលទងុនខ្ញុំតែងចម្រៀងរៀបរាប់ទំងន់ជំរឺពេកពូនថាខ្ញុំចូលចិនអ្នកខ្លាំងណាសុំនេកុំណាប់ខ្ញុំនិយាយពេញរឿងរ៉ាវអតីតបច្ចុប្បន្នខ្លាំងខ្លាំងអើយនាងយូរច្បាំងពីទឹកចិនខ្ញុំបំណងខ្ញុំពងកវីនិពន្ធ